បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមតឡើងតសបាទបាទបាទឥឡូវទៅមើលសកម្មភាពជាងតម្លើងតសងអស់គ្នាបាទមានអីចិត្តរួចរាល់ឡើងក្រងមុនបន្ទាប់ពីហ្នឹងយើងចាក់សាបអូខេឥឡូវយើងទៅមើល time lapse ទាំងអស់គ្នាសកម្មភាពលឿនក៏តម្លើងក្រងឆ្អឹងនៃទូនៃទូក្រងឆ្អឹងនៃការតម្លើងក្រងឆ្អឹងនៃរោង hydro របស់យើងទាំងអស់គ្នាអូខេឥឡូវយើងកំពុងតែវាស់តសបាទដាក់តសអូខេ